ថ្ងៃនេះខ្ញុំសូមលើកយកកន្លែងដ៏ល្បីល្បាញមួយក្នុងចំណោមកន្លែងដ៏ល្បីល្បាញក្នុងលោកនោះគឺផ្ទះសំណាក់វ៉ាទីកង់ផ្ទះសំណាក់វ៉ាទីកង់គឺជាមជ្ឈមណ្ឌលគ្រប់គ្រងនៃសាសនាគ្រីស្ទដែលមានទីតាំងនៅចំកណ្តាលទីក្រុងរ៉ូមនិងជាកន្លែងគង់ប្រថាប់របស់សម្តេចសម្ពាបដែលជាប្រមុខដឹកនាំសាសនាគ្រីស្ទសម្តេចសម្ពាបប្រៀបដូចជាតំណាងរបស់ព្រះយេស៊ូវដូច្នេះទើបគ្រីស្ទសាសនិកទាំងឡាយផ្ដល់ការគោរពស្រឡាញ់និងជំនឿស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គក្នុងនាមព្រះបិតាដ៏ស័ក្តិសិទ្ធិហើយអំណាចទូនីតិនេះត្រូវបានទទួលបន្តពីព្រះសង្ឃពេត្រូដែលជាសម្ដេចបាបមុនដំបូងបង្អស់និងបានទទួលការតែងតាំងដោយផ្ទាល់ពីព្រះយេស៊ូវផ្ទះសំណាក់វ៉ាទីកង់ជាព្រះវិហារដ៏ធំបំផុតក្នុងលោកនឹងត្រូវបានគេចាត់ទុកជាកន្លែងប្រារព្ធពិធីសាសនាផ្សេងៗដោយស្នាដៃស្ថាបត្យបច្ចកម្មដ៏ល្អវិចិត្ររបស់ជនជាតិអ៊ីតាលីជាច្រើនអ្នកនិងជាសម័យកាលយូរលង់ណាស់មកហើយផ្ទះសំណាក់នេះមានបណ្ដោយប្រវែង220ម៉ែត្រនិងទទឹងប្រវែង150ម៉ែត្រកម្ពស់138ម៉ែត្រនិងមានកំពូលទាំងអស់135នៅតាមរបៀងផ្លូវដើរមានរាងជាស្លាបអបចាន់ទាំងសងខាងចំណែកផ្នែកខាងលើមានរូបចម្លាក់តុបតែងលម្អជុំវិញប្រហែលជា140ប្រភេទនិងនៅខាងក្នុងមានបន្ទប់ប្រហែល4000បន្ទប់ព្រះសំណាក់វ៉ាទីកង់ត្រូវបានគេចាត់ទុកថាជាសំណង់អច្ឆរិយៈក្នុងលោកផងដែរ